មានចឹងដែរឬទេអាណាជាបាលទម្លាយលិក្ខិតមួយសញ្ញារបស់សាលាខ្មែរចិនអលសបាយសិក្សាដែលតម្រូវឲ្យសិស្សបងពុនលេថ្លៃសិក្សាប្រៃមាទគិត្តិមេត្រីសាលាខ្មែរចិនអលសបាយសិក្សាកំពុងរងការរីកគុនបន្តពីអាណាជាបាលសិស្សបានបង្ហោះលិក្ខិតមួយសញ្ញាចុះថ្ងៃទី9ខែមិថុនាឆ្នាំ2023ដែលមាន logo និងตราសាលា ដោយតម្រូវឲ្យសិស្សបងពុនលើថ្លៃសិក្សាបន្តថែមមកចាស់ account Facebook ឈ្មោះសុភ័ណនិតនៅថ្ងៃទី12ខែមិថុនាឆ្នាំ2023បានបង្ហោះលិខិតរបស់សាលានិងសរសេរសំណេះបែបនេះថាខ្ញុំសុំសួរបងប្អូននៅក្នុង Facebook ទាំងអស់ថាតើសាលាកូនកូនរបស់បងប្អូនមានតម្រូវឲ្យបងពុនលើថ្លៃសិក្សារបស់កូនកូនដោយសាលាកូនខ្ញុំឬអត់នេះត្រូវបងថ្លៃសិក្សាហើយត្រូវបងពុនទៀតដោយក្នុងលិខិតបានបញ្ជាក់ដូចនេះ សិក្ដីជួនដំណឹងស្ដីពីពុនលើថ្លៃសិក្សាសាលាគ្មែចិនអរសបាយសិក្សាមានកាតព្វកិច្ចសូមជម្រាបជូនដំណឹងដល់មេដាបៃតាឬអាណាព្យាបាលសិស្សទាំងអស់ឲ្យបានជ្រាបថាតាមលក្ខខណ្ឌរបស់រាជរដ្ឋាភិបាលនិងក្រសួងអប់រំសាសនាឧស្សាហកម្មទាំងអស់ត្រូវបងពុនលើថ្លៃសិក្សា20%ជួនរាជរដ្ឋាភិបាលក្នុងមួយឆ្នាំមួយឆ្នាំ ហើយសាលាបានបងពុនលើថ្លៃសិក្សាជំនួសមេដាបេដាឬអាណាព្យាបាលសិស្សសានុស្សិទ្ធិទាំងអស់រយៈពេល3ឆ្នាំចាប់ពីឆ្នាំនេះតទៅសាលាជួយបងពុនលើថ្លៃសិក្សាជន់រាត់តែ10%ប៉ុណ្ណោះរីអនុសលថ្លៃលើការសិក្សា10%ទៀតសូមមេដាបេដាឬអាណាព្យាបាលសិស្សត្រូវទទួលខុសត្រូវជួយបងពុនលើថ្លៃសិក្សានេះដោយគិតគូរពីស្ថានភាពសេដ្ឋកិច្ចរបស់សង្គមបន្ទាប់ពីការរីករាលដាលនៃជំងឺរាគតបាត ក្លាយសិក្សានឹងមិនត្រូវបានดำលាំងនៅឆ្នាំនេះទេសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់នឹងការជួយគាំទ្រសហគមន៍របស់មេដាបៃដាសឺ